Anthony Martial នឹងអវត្តមាននៅក្នុងការប្រកួត FA Cup វគ្គផ្ដាច់ព្រ័ត្រនាចុងសប្ដាហ៍នេះតੁសលាជនជីតិមិត្រីខ្សែប្រយុទ្ធបារាំង Anthony Martial របស់ក្រុម Manchester United នឹងកខាននៅក្នុងការប្រកួតវគ្គផ្ដាច់ព្រ័ត្រនៃពានរង្វាន់ FA Cup នាចុងសប្ដាហ៍នេះដែលលេងតទល់ជាមួយនឹងក្រុម Manchester City នៅឯកីឡដ្ឋាន Wimbledon Stadium ដ <c Risky> ោយសាររបួសសរសៃពួរ well, អ well, ាន <c> ត I mean, ូនីម <c squash heartbreaking> okay, <fish -uldade> the ៉ yeah, <mad> ាត yeah. ែលដែលមានវ័យ27ឆ្ន <c> ាំបានរបងរបួសនៅក្នុងការប្រកួតចុងក្រោយនៃក្របខ័ណ្ឌអង់គ្លេសព្រីមៀរលីកដែលក្រុម Manchester United បានយកឈ្នះទៅលើក្រុម Fulham នៅឯកីឡដ្ឋាន Old Trafford ដោយបញ្ចប់នៅលទ្ធផល2ទល់នឹង1កាលពីចុងសប្តាហ៍មុននៅថ្ងៃទី30ខែឧសភាក្លឹបបេសាយក្រហម Manchester United បានបញ្ជាក់ថាការធ្វើតេស្តលើកីឡាករ Anthony Martial បានបង្ហាញឲ្យឃើញថា Martial មានបញ្ហារបួសសរសៃពួរ Anthony Martial ឡើងឲ្យក្រុម Manchester United ចំនួន21ប្រកួតនៅ Premier League នេះរដូវកាលនេះដោយរកបាន6គ្រាប់និងបានបញ្ជូនបាល់ឲ្យមុតរួមក្រុមសុទ្ធបញ្ចូលទីចំនួន2លើក Matel ក៏ដើរតួនាទីយ៉ាងសំខាន់នឹងសកម្មនៅក្នុងការជួយឲ្យក្រុម Manchester United បានក្រងនៅជើងឯក League Cup និងមានឱកាសលេងនៅ Champions League នារដូវកាលក្រោយរួមទាំងជួយឲ្យក្រុមឈានទៅដល់ការប្រកួត FA Cup នៅវគ្គផ្ដាច់ប្រតិទ្យាផង Manchester United ក៏មានការប្រយុទ្ធបារម្ភអំពីបញ្ហាខាងលើនេះបន្ទាប់ពីកីឡាករដ៏សំខាន់ម្នាក់ទៀតគឺខ្សែបម្រើស្លាប Anthony កំពុងមានបញ្ហារបួសជើងធ្ងន់ធ្ងរផងដែរ នៅក្នុងអំឡុងពេលប្រកួតយកឈ្នះលើ Chelsea នៅក្នុងលទ្ធផល4-1កាលពីថ្ងៃទី27នេះខែកឯឧស្ពីតឆ្នាំ2023កន្លងទៅថ្មីនេះទោះយ៉ាងណាគ្រូបង្វឹក Manchester United លោក Erik ten Hag បានអង្កថាអានតូនីប្រហែលជាអាចនឹងជាសះស្បើយពីរបួសទាន់ពេលមុនការប្រកួតជាមួយនឹង FA Cup នៅវគ្គបដិប្រធនេះថ្ងៃទី3ខែមីធូណាត់ឆ្នាំ2023ខាងមុខនេះ